បាទជម្រាបសួរបងប្អូនអោកថ្ងៃនេះខ្ញុំសូមលើកយកពាក្យថាថ្លៃដើមពលកម្មតើតើពាក្យនេះមានន័យដូចម្ដេចបាទអញ្ចឹងយើងដឹងថាពលកម្មគឺជាកម្លាំងរបស់ពលករអញ្ចឹងទៅអញ្ចឹងថ្លៃដើមពលកម្មនៅក្នុងកន្លែងនេះគឺចង់សំដៅទៅលើប្រវិវត្តណាឬក៏ហៅកាត់ថាជាប្រខែឬក៏ជាប្រស្នូលអីជាដែរបាទអញ្ចឹងតទៅទៀតថាអ្វីជាប្រវិវត្តបាទប្រវិវត្តគឺជាប្រស្នូលពលកម្ម តើបុគ្គលិកឬកម្មការទទួលជាប្រចាំខែក្នុងអំឡុងពេលបំពេញកាងារនៅតាមគ្រឹះស្ថានឬក៏ក្រុមហ៊ុនណាមួយបាទហើយចំនួនប្រតិបត្តិហ្នឹងគឺផ្ដោតជូនទៅតាមកម្លាំងនៃពលកម្មបាទអញ្ចឹងកម្លាំងពលកម្មគេបែងចែកជា2ប្រភេទគឺកម្លាំងពលកម្មដែលមានជំនាញនិងកម្លាំងពលកម្មដែលអត់ជំនាញបាទ កម្លាំងពលកម្មដែលអត់ជំនាញហ្នឹងគឺមានដូចជាអឺពលកកម្មករនយោបាយចិត្តអីចឹងទៅប៉ុន្តែកម្លាំងពលកម្មដែលមានជំនាញមានអឺបច្ចេកទេសអឺបច្ចេកទេសទាន់សម័យហ្នឹងគេហៅថាជាធនធានមនុស្សបាទហើយចឹងប្រវត្តិវិវត្តក៏ទទួលបានទៅតាមកម្រិតនៃជំនាញ រៀងរៀងខ្លួនផងដែរមានន័យថាអ្នកដែលមានសមត្ថភាពខ្ពស់ទៅទទួលបានប្រវត្តិច្រើនអ្នកដែលមានសមត្ថភាពតិចទទួលបានប្រវត្តិ Tiếp អេជីដាមបាទអាហ្នឹងទៅតាមនឹងទៅហើយមួយទៀតពាក់ព័ន្ធទៅនឹងប្រវត្តិនឹងផងដែរនៅពេលដែលជំនាញដែលមានតម្រូវការច្រើនណាជំនាញដែលមានតម្រូវការច្រើនហើយចំនួនអឺ ពលកម្មណាចំនួនពលកម្មមានតិចអញ្ចឹងមានន័យថាប្រវត្តិនឹងក៏ឡើងថ្លៃដែរប៉ុន្តែតម្លៃចំនួនពលកម្មច្រើនប៉ុន្តែតម្រូវការទីផ្សារពលកម្មតិចអញ្ចឹងប្រវត្តិក៏ទៀតតាមនឹងដែរមានន័យថាអ្នកដាក់ពាក្យទៅធ្វើការផ្នែកនឹងច្រើនហើយការងារនឹងមានតិចអញ្ចឹងប្រខែក៏ទៀតតាមនឹងដែរបាទ តែវ័យដែលគេមិនរាប់ជាកម្លាំងពលកម្មបាទអញ្ចឹងគេមិនរាប់ជាកម្លាំងពលកម្មមានដូចជាអឺពជាពលរដ្ឋដែលអត់ទាន់គ្រប់រយុនៅក្នុងប្រទេសកម្ពុជាយើងគេចាត់ពីអាយុ18ទៅ60ឆ្នាំត្រូវបានគេរាប់ចូលជាកម្លាំងពលកម្មបាទហើយបើអត់ទាន់ដល់អាយុ18ទេអត់ទាន់រាប់ចូលទេហើយលុះពីអាយុ60ឆ្នាំក៏គេអត់រាប់ចូលជា អ uh, kì... ឺកម sa, uh, sa, sa, ្លាំងពលកម្មដែរបាទហើយក្នុងករណីមួយទៀតគឺស្ថិតនៅក្នុងស្ថានភាពសិក្សាណាអញ្ចឹងក៏គេអត់រាប់ចូលជាកម្លាំងពលកម្មដែរទោះបីជាអឺពេលគាត់សិក្សានោះគាត់ឆ្លៀតទៅធ្វើការដើម្បីយកលុយមកសិក្សាក៏ដោយក៏គេអត់ចាត់ទុកជាកម្លាំងពលកម្មផងដែរបាទហើយមួយទៀតពាក់ព័ន្ធទៅនឹងស្ថានភាពពិសេសដូចជាជាប់គុកបាទ សម្រាប់ព្យាបាលជំងឺនៅមន្ទីរប៉ែតវិកលចិរកអីជាដើមក៏គេអត់ចាត់ទុកជាកម្លាំងពលកម្មផងដែរបាទហើយមួយទៀតសានិភាពធ្វើការនៅផ្ទះដោយជាការងារផ្ទះការងារមីផ្ទះអីចឹងទៅការងារហ្នឹងក៏គេអត់ចាត់ទុកថាជាកម្លាំងពលកម្មផងដែរបាទចាំផ្ទះចាំអីហ៊ុនអាយចឹងណាអូខេអូខេសម្រាប់វីដេអូនេះសូមចែកជូនប្រិយនេះសូមអរគុណបងប្អូនបងៗសូមគោរពលាបាទ